ចាប់ហើយបងប្អូនអើយ អានេះក្របអីទៀត ឥឡូវថៃបាញ់ដល់កឲ្យប្រជាពលរដ្ឋយើងខ្ទេចអស់លំនៅឋានរបស់ប្រជាពលរដ្ឋយើង ដល់សូមជម្រាបបងប្អូនបាទជាមុននឹង2ម៉ោងនៅខ្ញុំក៏គេចចេញពីកងសម្រោងដែរគឺក្របវាបានធ្លាក់ច្រើនហើយ កងសម្រោងបងប្អូនកងសម្រោង ពលរដ្ឋនេះឲ្យឃើញដើមដូងអលុំផ្ទះហើយអស់មកយកខ្ញុំយកអស់ទឹកហើយ អូ បងស្រីគាត់អ្នកនៅក្បែរហ្នឹងមែនតើគាត់អ្នកលក់បាយប្រចាំអត់មានចេញទៅណាប្រាប់គាត់ផ្ទះគាត់ឲ្យ100ម៉ែត្របងផ្ទះបងឯងឲ្យ100ម៉ែត្រពីណាទៅ300ម៉ែត្រហើយបែកបែកស្ទៀកដល់ហ្នឹងមកបែកស្ទៀកហើយ400ម៉ែត្រ ចប់បាត់ ស្ទៀកដល់ហ្នឹងប៉ុនប៉ុនប៉ាអីខ្លះប៉ាអីខ្លះ ប៉ះដបូលផ្ទះខ្ញុំ ប៉ះដបូលផ្ទះ គាត់ដល់ខ្ញុំនេះពួកខ្ញុំនៅក្នុងផ្ទះ អូ ចា ប៉ុន្តែនេះនៅស្រុកចេញអស់ណា ចានៅនេះ មិត្តបងប្អូនណា អស់ហើយ ប៉ះចំមកទៅនឹងផ្ទះគាត់ណាហ្នឹងភូមិហ្នឹងផែភូមិ មើលដូនកែសានជ័យ ភូមិដងកែវចាំជ័យ សានជ័យ ភូមិដងកែវសែនជ័យស្រុកសំរោង ដងកែវសែនជ័យ ក្រុងសំរោង សម្រោង ស្រុកសំរោងខេត្តឧត្តរមានជ័យ សម្រោងខេត្តឧត្តរ អញ្ចឹង មានជ័យ អឺមុនហ្នឹងមិនមែនចង់ជម្រាបដែរថាមួយថ្ងៃហ្នឹងចូលជាង30ជិត30គ្រាប់ហើយតែធ្លាក់ធ្លាក់មកហើយអាហ្នឹងគ្រាប់ហ្នឹងគឺខ្ញុំនៅអង្គុយកន្លែងខាងមុខនោះធ្លាក់លន់ឆ្វាច់អត់លឺសំឡេងតែមកក្រៀងតែគេ 30គ្រាប់បងប្អូន ទៅហើយ មួយថ្ងៃហ្នឹង បានចូលមកវិញ ពូសោយសុភាពក៏ប្រាប់ បាទនេះ ថា ជា 30គ្រាប់ ផ្ទះប្រជាពលរដ្ឋអញ្ចឹងថៃគាត់ចាប់ផ្ដើមវែងគាត់លែងបាញ់អីណាគាត់បាញ់រកផ្ទះប្រជាជនម្ដងផ្ទះប្រជាជនម្ដងអញ្ចឹងប្រជាឲ្យឃើញថាថៃចាប់ផ្ដើមរកជនស៊ីវិលនេះឯជាផ្នែកមួយថ្ងៃក្រោយទៅអាចតែគេសិក្សាយ៉ាងម៉េចគឺប្តឹងមេតបថៃឬក៏អ្នកដឹកនាំថៃអំពីឧក្រិដ្ឋកម្មសង្គ្រាមហើយពីព្រោះគេធ្វើសង្គ្រាមគេអត់ដែលទៅទៅសម្រាប់ប្រជាជនទេហើយដល់ថៃនឹងពីរថ្ងៃហ្នឹងនេះសិតតែប្រជាជនទាំងអស់ បាទនេះផ្ទះប្រជាជនខ្ញុំមកឲ្យឃើញបាទអញ្ចឹងសូមសូមខ្លីប៉ុណ្ណឹងសូមអរគុណ។